ខេត្តស៊ីឈុននៅភាគនិរតីប្រទេសចិនកើតមានគ្រោះទឹកជំនន់ដោយសារព្យុះភ្លៀង ផ្ញើប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិញអេបបានដល់ទៅ20,000 ដុល្លារក្នុងមួយថ្ងៃ ភ្លៀងបានធ្លាក់ខ្លាំងជោកជាំនៅតំបន់ជាច្រើននៅក្នុងខេត្តស៊ីឈុនភ្នាក់ងារដីប្រទេសចិនបានបង្កើនហានិភ័យនៃគ្រោះមហន្តរាយធម្មជាតិនិងជំរុញឲ្យអាជ្ញាធរមូលដ្ឋានជំនួយប្រជាជនរាប់ពាន់នាក់ព្យុះភ្លៀងបានចាប់ផ្ដើមតាំងពីថ្ងៃសុក្រសប្ដាហ៍មុនបានធ្វើឲ្យកម្ពស់ទឹកនៅក្នុងទន្លេចំនួន14ឡើងជាបន្តបន្ទាប់ប្រជាជនជាង 26,600,000 យួនដែលស្មើនឹង20.5%លានដុល្លារនៅខេត្តស៊ីឈួនផងដែរទីក្រុងដាឆូវដែលជាទីក្រុងមួយនៅក្នុងខេត្តនេះបានប្រមានប្រជាពលរដ្ឋឲ្យប្រុងប្រយ័ត្នខ្ពស់បំផុតចំពោះព្យុះភ្លៀងកាលពីព្រឹកថ្ងៃអាទិត្យទី11ខែកក្កដាខណៈដែលទន្លេធំៗពីរដែលហូរកាត់អាចបង្កជាទឹកជំនន់